ដាក់ប័ណ្ណបញ្ជាដាក់បំរាមដាក់កម្រិតឲ្យគ្នាគ្រប់រូបភាពត្រង់តែអាកំហុសភ្ញៀវមានបញ្ហាអី driver ទេទៅអីហ្នឹងពាក់ព័ន្ធរឿងបាញ់លុយបាញ់កាក់អីហ្នឹងតែមិនមានអ្នកឆ្លើយតបទេchat ក្នុង page ផង chat គ្រប់សពទេតាមលេខទូរស័ព្ទអា016 7 89 123នេះมันងាយលើកសោះហ្មងហ្នឹងហើយឲ្យ driver យើងសង្ឃឹមមិនទៀតឥឡូវនេះជួយកែលម្អឡើងវិញផងមេមេខាង PassApp ហ្នឹងហើយបងប្អូនជួយ share ចែកម្លែកសារសំឡេងឲ្យដល់ក្រុមហ៊ុន PassApp ផងហ្នឹងហើយអរគុណអត់មានអីទេព្រឹកនេះមានប៉ុណ្ណឹង។